Hello សួស្តីដល់បងប្អូនទាំងគ្នាស្វាគមន៍ជាថ្មីជាមួយនឹង Channel KH Money Online ទៀតហើយបងប្អូនទាំងគ្នាថ្ងៃនេះដែរខ្ញុំមានជាមួយនឹងកម្មវិធី game ថ្មីទៀតហើយដែលចង់បង្ហាញបងប្អូនទាំងគ្នាអំពីរបៀបរកលុយជាមួយនឹងកម្មវិធីមួយនេះហើយជាមួយនឹងកម្មវិធីមួយនេះគឺល្អមែនទែនសម្រាប់បងប្អូនទាំងគ្នាដែលគាត់ពេញនិយមលេង game អូខេ game គឺ game Free Fire គឺបងប្អូនទាំងគ្នាអាចរកលុយជាមួយនឹងកម្មវិធីមួយនេះបានហើយក៏អាចបុក game ជាមួយនឹង gameFree Fire បានដែរបងប្អូនទាំងគ្នាហ្នឹងហើយលុយមែនទែនជាមួយនឹងកម្មវិធីមួយហ្នឹងបើសិនជាបងប្អូនទាំងគ្នាមានចំណាប់អារម្មណ៍ឬក៏បងប្អូនទាំងគ្នាដែលគាត់ចាប់អារម្មណ៍ជាមួយនឹងកម្មវិធីមួយហ្នឹងដែលគាត់លេងជាមួយនឹង game Free Fire អញ្ចឹងណាអូខេគាត់អាចធ្វើការមើលជាមួយនឹងវីដេអូមួយហ្នឹងបានន័យថាមើលវីដេអូមួយហ្នឹងឲ្យចប់ទៅអូខេគាត់នឹងទទួលបានអត្ថប្រយោជន៍ពីវីដេអូមួយហ្នឹងវិញហ្នឹងហើយអញ្ចឹងបងប្អូនទាំងគ្នានឹងចេះពីរបៀបបុក game ជាមួយខ្ញុំអញ្ចឹងជាមួយនឹងកម្មវិធីហ្នឹងគឺវាអាចបុកហ្គេមតែបានតែ Free Fire ទេបើសិនជាមានជាមួយនឹងកម្មវិធីហ្គេមផ្សេងៗទៀតខ្ញុំនឹងអាប់ដេតនៅវីដេអូរបស់ខ្ញុំបន្តបន្តទៀតអញ្ចឹងក៏សូមចិត្តទៅដល់បងប្អូនទាំងគ្នាសូមចិត្តមើលនៅវីដេអូរបស់ខ្ញុំឲ្យចប់ចប់ទើបបងប្អូនទាំងគ្នាយកទៅធ្វើទៅគឺវានឹងជោគជ័យហើយបើសិនជាបងប្អូនទាំងគ្នាមើលអត់តន់ចប់ទេបើសិនជាបងប្អូនទាំងគ្នាមើលខាមើលខានៅពេលដែលខ្ញុំប្រាប់កន្លែងចំណុចសំខាន់គឺបងប្អូនទាំងគ្នាអត់បានចាប់អារម្មណ៍ឬក៏អត់បានផ្ដោតអារម្មណ៍ទៅមើលនៅវីដេអូរបស់ខ្ញុំគឺបងប្អូនទាំងគ្នាច្បាស់ជាមានចម្ងល់សួរមកកាន់ Channel របស់ខ្ញុំហើយបើសិនជាបងប្អូនទាំងគ្នាមើលឲ្យចង់និយាយថាមើលឲ្យចប់ហើយមើលយល់ហ្នឹងហើយនៅវីដេអូមួយហ្នឹងគឺបងប្អូនទាំងគ្នានឹងទទួលបានអត្ថប្រយោជន៍មកវិញហ្នឹងហើយគឺបងប្អូនទាំងគ្នាមិនខាតពេលវេលាបងប្អូនទាំងគ្នាហើយនឹងទទួលបានផលតែម្ដងអញ្ចឹងសម្រាប់បងប្អូនទាំងគ្នាដែលថ្មីថ្មីហ្នឹងហើយសូមចិត្តបងប្អូនទាំងគ្នាជួយចុចប៊ូតុង Subscribe នៅក្នុង Channel របស់ខ្ញុំម្នាក់មួយទៅឬក៏បងប្អូនទាំងគ្នាចូលចិត្តនៅ Channel ថ្មីបងប្អូនទាំងគ្នា Subscribe នៅក្នុង Channel ថ្មីម្នាក់មួយទៅហ្នឹងហើយក៏សូមអរគុណទុកជាមុនផងដែរអូខេកុំឲ្យខាតពេលវេលាបងប្អូនទាំងគ្នាយូរគឺខ្ញុំដំឡើងរួចហើយឥឡូវខ្ញុំសូមបើកចូលទៅក្នុងកម្មវិធីមួយហ្នឹងដើម្បីធ្វើការលេងជាមួយនឹងកម្មវិធីមួយហ្នឹងទាំងអស់គ្នាអូខេមកដល់នៅចំណុចកន្លែងនេះគឺបងប្អូនទាំងគ្នាចុចពាក្យកន្លែងខាងលើទៅអាសខ QQ ហ្នឹងអូខេឬក៏បងប្អូនទាំងគ្នាចុចពាក្យថាកន្លែងអនុញ្ញាតហ្នឹងខាងលើហ្នឹងអូខេគឺបងប្អូនទាំងគ្នារងចាំបន្តិចហ្នឹងហើយមកដល់ចំណុចកន្លែងនេះគឺគេដាក់ពីរតម្រងសម្រាប់បងប្អូនទាំងគ្នាធ្វើការចុះឈ្មោះឬក៏ login ចូលទៅក្នុងកម្មវិធីមួយហ្នឹងតែម្ដងបើសិនជាបងប្អូនទាំងគ្នាចង់ងាយស្រួលគឺបងប្អូនទាំងគ្នាអាចចុះឈ្មោះទៅក្នុង account Facebook បើចុះឈ្មោះ Facebook គាត់បានគឺបងប្អូនទាំងគ្នាអាច login ជាមួយនឹង account Gmail បងប្អូនទាំងគ្នានៅក្នុងទូរស័ព្ទដៃបងប្អូនទាំងគ្នាតែម្ដងអូខេឥឡូវយើងធ្វើការ login ជាមួយនឹង account Facebook របស់យើងឥឡូវយើង login បានហើយឥឡូវយើងចុចពាក្យថាបន្តហ្នឹងហើយគឺបន្តទៅចូលទៅក្នុងកម្មវិធីមួយនឹងទាំងអស់គ្នាហ្នឹងហើយអញ្ចឹងបងប្អូនទាំងគ្នាដែលគាត់ពេញនិយមលេងដូចជា game Free Fire គឺខ្ញុំឃើញបងប្អូនបណ្ដាបងប្អូនមួយចំនួនធំគឺគាត់ឃើញគាត់លេងជាមួយនឹង game Free Fire ច្រើនហើយជាមួយ game PUBG ក៏មានបណ្ដាបងប្អូនទាំងគ្នាមួយចំនួនធំដែរក៏គាត់លេងជាមួយនឹង game ទាំងអស់ហ្នឹងដែរអូខេគឺបងប្អូនទាំងគ្នាអាចចុចម្ដងទៀតដោយសារខ្លាចសេវាវា slow អញ្ចឹងណាបងប្អូនទាំងគ្នាព្រោះអត់ទៀងទេសេវាខ្ញុំនៅម្ដុំនេះឥឡូវរឿង slow slow អញ្ចឹងវាបាក់ធ្វើជាមួយនឹងវីដេអូអញ្ចឹងណាអូខេបើសិនជាមួយនឹង account Facebook វាអត់ connect ឲ្យបងប្អូនទាំងគ្នាអាច connect ជាមួយនឹង account Gmail ទៅគឺវាមានពីរជម្រើសអញ្ចឹងណាហ្នឹងហើយដោយសារតែ account Facebook ហ្នឹងហើយគឺវារៀងគាំងគាំងអញ្ចឹងគឺខ្ញុំបាន login ជាមួយនឹង account Gmail របស់ខ្ញុំតែម្ដងហើយជាមួយនឹងកម្មវិធីមួយហ្នឹងក៏គេតម្រូវឲ្យបងប្អូនទាំងគ្នាដាក់ជាមួយនឹងលេខកូដអ្នកណែនាំដើម្បីទទួលបានជាមួយនឹង point មកគេបើសិនជាបងប្អូនទាំងគ្នាអត់ដាក់ទេគឺបងប្អូនទាំងគ្នាមិនទទួលបានជាមួយនឹង point សម្រាប់ធ្វើការបដូរយកក្រពេចឬក៏បដូរយកលុយសម្រាប់ធ្វើការដកយកមកចាយទេបើសិនជាបងប្អូនទាំងគ្នាដាក់ជាមួយនឹងលេខកូដរបស់គេក៏អត់ខាតបង់អីដែរបងប្អូនទាំងគ្នាយើងនឹងទទួលបាន20 point សម្រាប់បងប្អូនទាំងគ្នាយកលេខកូដរបស់ខ្ញុំនៅលើវីដេអូមួយហ្នឹងយកទៅដាក់ចឹងណាអូខេហ្នឹងហើយក៏អរគុណច្រើនសម្រាប់បងប្អូនទាំងគ្នាដែលបានជួយដាក់លេខកូដរបស់ខ្ញុំអ្នកមួយហ្នឹងហើយគឺខ្ញុំនឹងមានជាមួយនឹងវីដេអូដកលុយបន្តបន្តទៀតចែកជូនបងប្អូនទាំងគ្នាបានទស្សនាចឹងណាអូខេសម្រាប់បងប្អូនទាំងគ្នាដែលបានចូលមកដំបូងគឺបងប្អូនទាំងគ្នានឹងទទួលបាន100 point បានន័យថា100កាក់ហ្នឹងអូខេហ្នឹងហើយចឹងបងប្អូនទាំងគ្នាអាចធ្វើការចុចនៅចំណុចកន្លែងនេះហ្នឹងហើយចឹងបងប្អូនទាំងគ្នាច្បាស់ជាឃើញហើយនៅចំណុចខាងក្រោមនេះលៃពាកគេដាក់ពាក account នៅលែងក្បាលមនុស្សហ្នឹងបងប្អូនទាំងគ្នាបងប្អូនទាំងគ្នាចូលមកដល់ចំណុចកន្លែងហ្នឹងមកហើយកន្លែងនេះគឺកន្លែងពាណិជ្ជកម្មមកគេទេបងប្អូនទាំងគ្នាកុំបាច់ខ្វល់មួយពាណិជ្ជកម្មមកគេហ្នឹងហើយចឹងបងប្អូនទាំងគ្នាចូលមកដាក់ជាមួយលេខកូដរបស់ខ្ញុំអ្នកមួយមកបងប្អូនទាំងគ្នាចុចពាកខាងលើនេះមកនេះកន្លែងដាក់លេខកូដចឹងលេខកូដរបស់ខ្ញុំគឺមាននៅខាងលើហ្នឹង
អូខេនេះគឺជាលេខកូដរបស់ខ្ញុំអញ្ចឹងណាបងប្អូនទាំងគ្នាអូខេគឺបងប្អូនទាំងគ្នាយកទៅបំពេញនៅកន្លែងមិញនេះអូខេនេះគឺវានឹងលោតជាមួយលេខកូដឲ្យអញ្ចឹងបងប្អូនទាំងគ្នារងចាំតិចទៅព្រោះវាមានពាណិជ្ជកម្មច្រើនជាមួយនឹង app មួយហ្នឹងហ្នឹងហើយអញ្ចឹងក៏សូមអធិស្ឋានដល់សំណាក់ពុកម៉ែបងប្អូនទាំងគ្នាផងដែរឥឡូវខ្ញុំសូមធ្វើការដាក់លេខកូដខ្ញុំអ្នកណែនាំរបស់ខ្ញុំមួយខ្ញុំសូមធ្វើការដាក់កូដរបស់គាត់អញ្ចឹងណាហើយបងប្អូនទាំងគ្នាចុចពីខាងក្រោមនេះមួយមកហ្នឹងហើយអញ្ចឹងសម្រាប់នៃការដាក់លេខកូដគឺវាមានតែប៉ុណ្្នឹងគឺងាយងាយទេបងប្អូនទាំងគ្នាហើយសម្រាប់នឹងការដាក់លេខកូដគឺយើងនឹងទទួលបាន20 point ចេញពីការដាក់លេខកូដរបស់យើងវិញហ្នឹងហើយគឺតែប៉ុណ្្នឹងទេជាមួយនឹងការដាក់លេខកូដអញ្ចឹងបងប្អូនទាំងគ្នាអាចធ្វើការទៅរក point មួយខ្ញុំណោះហ្នឹងហើយគឺបងប្អូនទាំងគ្នាអាចធ្វើការថយមកទម្រង់ហោមួយហ្នឹងមកអូខេហើយបងប្អូនទាំងគ្នាកុំប៉ះវាដោយសារតែនេះវាពាណិជ្ជកម្មច្រើនអញ្ចឹងណាអូខេគឺបងប្អូនទាំងគ្នាខ្វែងវាចេញមកហើយសម្រាប់កន្លែងនេះគឺបងប្អូនទាំងគ្នាឥឡូវមករនៅចំណុចកន្លែងបងប្អូនយក point បងប្អូនទាំងគ្នាគឺបងប្អូនទាំងគ្នាអាចធ្វើការចុចចូលកន្លែងហ្នឹងហើយរងចាំជាមួយនឹងពាណិជ្ជកម្មមកគេទើបបងប្អូនទាំងគ្នាអាចធ្វើការបវលយក point ហ្នឹង free បានតែម្ដងអញ្ចឹងបងប្អូនទាំងគ្នាត្រូវរងចាំនៅចំណុចកន្លែងនេះដែរដោយសារតែវាមានជាមួយនឹងការខុសស្នាមកគេច្រើនមែនទែនបងប្អូនទាំងគ្នាហើយបងប្អូនទាំងគ្នាចូលមកដល់ចំណុចកន្លែងនេះហ្នឹងហើយបងប្អូនទាំងគ្នាចុចពាក្យខាងក្រោមនេះគឺវានឹងបង្វល់ឲ្យជូនបងប្អូនទាំងគ្នាដើម្បីធ្វើការរក point ហ្នឹងហើយដើម្បីធ្វើការរក point free អញ្ចឹងណាអូខេហ្នឹងហើយអញ្ចឹងបងប្អូនទាំងគ្នាមើលពាក្យខាងក្រោមនេះបងប្អូនទាំងគ្នាចុចពាក្យខាងក្រោមហ្នឹងទៅបងប្អូនទាំងគ្នានឹងទទួលបាន point 2 point ចេញពីការនៃការបង្វល់ហ្នឹងអូខេគឺបងប្អូនទាំងគ្នាអាចធ្វើតាមខ្ញុំអញ្ចឹងទៅនេះគឺជាគំរូណែនាំទៅដល់បងប្អូនទាំងគ្នាដែលគាត់ចង់រកជាមួយនឹង point របស់គេទេបងប្អូនទាំងគ្នាកន្លែងហ្នឹងស្ទើរតែកន្លែងរក point របស់យើងទាំងអស់ហើយកន្លែងនេះក៏បងប្អូនទាំងគ្នាអាច click មើលជាមួយនឹង video របស់គេបានន័យថាពាណិជ្ជកម្មការឃោសនារបស់គេនៅក្នុងនឹងទាំងអស់ហ្នឹងហើយអញ្ចឹងយើងនឹងទទួលបានជាមួយនឹង point របស់គេផងដែរហ្នឹងហើយនៅពេលដែលពាណិជ្ជកម្មនៃការឃោសនារបស់គេអស់គឺបងប្អូនទាំងគ្នាចុចថយទៅដើម្បីយើងទទួលបានជាមួយនឹង point របស់គេ free ចេញពី app មួយហ្នឹងអញ្ចឹងវាមានជាមួយនឹងការពាណិជ្ជកម្មច្រើនមែនទែនជាមួយនឹង app មួយហ្នឹងហើយក៏សូមអធិស្ឋានឬក៏សូមចាត់ទៅដល់បងប្អូនទាំងគ្នាហ្នឹងហើយតើតើព្យាយាមបន្តិចទើបយើងទទួលបានជាមួយ point របស់គេឬក៏លុយអញ្ចឹងណាហើយបងប្អូនទាំងគ្នាអាចធ្វើការចោលឲ្យ spin ឡើងនេះបានន័យថា spin rook ឬក៏ផ្លែឈើអ្វីមួយឲ្យដូចទៅនឹងរបស់គេអញ្ចឹងណា3តម្រងទៅគឺបងប្អូនទាំងគ្នាអាចធ្វើការ spin free បានហ្នឹងបងប្អូនទាំងគ្នារងចាំឡើងហ្នឹងឬក៏បងប្អូនទាំងគ្នានេះកន្លែងមើលអសខ្មៅខ្មៅខាងក្រោមនេះបងប្អូនទាំងគ្នាចុចវាទៅគឺវានឹងបាត់ហើយអញ្ចឹងបងប្អូនទាំងគ្នាចុចពាក្យថា go គឺបងប្អូនទាំងគ្នានឹងរកពេចឬក៏រក point របស់យើងបានន័យថាយើងរកបាន2 point គេអញ្ចឹងងាយៗទេបងប្អូនទាំងគ្នាតែសូមចិត្តបងប្អូនទាំងគ្នាព្យាយាមបន្តិចទើបទទួលបានជាមួយនឹងក៏ពេចឬក៏ point របស់គេអញ្ចឹងណាហ្នឹងហើយជាមួយនឹងការរកលុយគឺលក្ខណៈបែបហ្នឹងហើយនៅចំណុចខាងលើនេះគឺលក្ខណៈដកលេខបុកលេខគុណលេខគឺបងប្អូនទាំងគ្នាចេះមួយណាបងប្អូនទាំងគ្នាលេងមួយនឹងទៅហើយនៅចំណុចកន្លែងនេះគឺកន្លែង checking ប្រចាំថ្ងៃបានន័យថានៅក្នុងមួយថ្ងៃគឺយើងនឹងទទួលបានលុយឬក៏ point ហ្នឹងហើយសំទុះយើងទទួលបាន point មួយថ្ងៃយើងទទួលបាន5 point បងប្អូនទាំងគ្នាហ្នឹងហើយអញ្ចឹងខាងក្រោមនេះគឺយើងសាក់ចុចមើលទៅសំខាន់បងប្អូនទាំងគ្នាចុចមើលខ្លួនឯងទើបដឹងថាកន្លែងណារក point បានកន្លែងណាមិនរក point បានជួនកាលខ្ញុំបង្ហាញទៅកាន់បងប្អូនទាំងគ្នាអត់អស់ទេហើយកន្លែងនេះបងប្អូនទាំងគ្នាអាចវាបានន័យថាដូចកោសកាតអញ្ចឹងគឺយើងនឹងទទួលបាន point ដែរដូចគ្នាងាយមែនទែនបងប្អូនទាំងគ្នាពីការរក point ហ្នឹងហើយអញ្ចឹងទីទៀតខ្ញុំនឹងប្រាប់បងប្អូនទាំងគ្នាពីរបៀបបុក game ហ្នឹងហើយអញ្ចឹងគឺកន្លែងហ្នឹងគឺសិតសឹងតែកន្លែងរក point ហើយងាយស្រួលទៅដល់បងប្អូនទាំងគ្នាដែលគាត់លេង game ឬជា game Free Fire សម្រាប់បងប្អូនមួយចំនួនតូចខ្លះគឺគាត់ពីច្រើនគាត់អត់លុយបុក game ទេបុក game ដូចគេទេហ្នឹងហើយគាត់ធម្មតាគាត់ជួនកាលគាត់អត់មានការងារធ្វើអញ្ចឹងណាអញ្ចឹងពូគាត់អត់ស្ូវមានលុយបុក game ដូចគេដែរបើគេមានការងារធ្វើទៅគេមានលុយបុក game ទៅបោះគេ skin លលោអញ្ចឹងបងប្អូនទាំងគ្នាដែលអត់មានជាមួយលុយបុក game បងប្អូនទាំងគ្នាអាចត្រឡប់មកលេងជាមួយកម្មវិធីនេះហើយបងប្អូនទាំងគ្នាមានតែទូរស័ព្ទដៃមួយគ្រឿងគឺបងប្អូនទាំងគ្នាអាចធ្វើការរក point មកនេះថារក point បដូរចេញជាក្រពេចសម្រាប់យើងធ្វើការទៅបុក game បានអូខេឥឡូវខ្ញុំបង្ហាញពីការរកកន្លែងខាងលើនេះដែរគឺកន្លែងខាងលើនេះគឺកន្លែងរក point នេះគ្នាបងប្អូនទាំងគ្នាគ្រាន់តែយើងដកលេខបូកលេខទៅគឺវាដាក់សញ្ញាដកលេខបូកលេខអញ្ចឹងណានេះឃើញបងប្អូនទាំងគ្នានេះគឺលេខដែលគេដាក់ឲ្យបងប្អូនទាំងគ្នាអញ្ចឹងណាឬក៏បងប្អូនទាំងគ្នានេះសំទោសគឺ
ខាងក្រោមនេះគឺចម្លើយបងប្អូនទាំងគ្នាខាងលើនេះគឺសំណួរដែលគេសួរចំនួនខាងលើនេះហ្នឹងហើយតើដកទាំងអស់នេះសល់ប្រមាណក្លោនវាមាន4ហ្នឹងហើយពី1ដល់4បងប្អូនទាំងគ្នាឆ្លើយទៅគឺខ្ញុំសូមគ្រាន់តែបង្ហាញបងប្អូនទាំងគ្នាទេគឺខ្ញុំអត់ច្បាស់ថានៅក្នុងហ្នឹងគឺដកទៅនៅសល់ប្រមាណទេបងប្អូនទាំងគ្នាហ្នឹងហើយគឺយើងសាកខ្លួនឯងទៅអូខេគឺខ្ញុំឆ្លើយត្រូវគឺខ្ញុំទទួលបាន1 point អូខេហ្នឹងហើយគឺងាយងាយទេបងប្អូនទាំងគ្នាគឺមានលក្ខណៈបែបហ្នឹងគឺធ្វើឲ្យបងប្អូនទាំងគ្នារក point នៅក្នុងកម្មវិធីហ្នឹងតែម្ដងឥឡូវយើងត្រឡប់ងាកមកទៅមើលជាមួយនឹងនៃការបុកហ្គេមម្ដងឥឡូវខ្ញុំបង្ហាញតែប៉ុណ្ណឹងបានហើយបងប្អូនទាំងគ្នាច្បាស់ជាចេះរកខ្លួនឯងមែនអត់បងប្អូនទាំងគ្នាឥឡូវខ្ញុំសូមបង្ហាញបងប្អូនទាំងគ្នាកន្លែងនេះក៏រកបានដែរតែបងប្អូនទាំងគ្នាចូលមករកខ្លួនឯងទៅអញ្ចឹងកុំឲ្យថាវីដេអូរបស់ខ្ញុំយូរតែខ្ញុំសូមសង្ខេបជូនបងប្អូនទាំងគ្នាឲ្យខ្លីតែខ្លឹមសម្រាប់បងប្អូនទាំងគ្នាអញ្ចឹងណាបងប្អូនទាំងគ្នាអាចចុចពាក្យកន្លែងកដានេះបានន័យថាកន្លែងកបោរបស់យើងនេះហើយបងប្អូនទាំងគ្នារងចាំខាងក្រោមនេះវាដើរផុតសិនទៅបងប្អូនទាំងគ្នាហ្នឹងហើយគឺវាមានលោតពាក្យខ្មៅហ្នឹងហើយកន្លែងនេះគឺសម្រាប់នៃការបុកហ្គេមតែម្ដងបងប្អូនទាំងគ្នាហើយនេះគឺជាបន្ទុករបស់យើងដែលខ្ញុំបានគូសនៅខាងលើជូនបងប្អូនទាំងគ្នាហ្នឹងបើសិនជាបងប្អូនទាំងគ្នាមានបន្ទុកគ្រប់បានន័យថាបន្ទុកគ្រប់នៅរបស់គេនៅចំណុចនេះបងប្អូនទាំងគ្នាមើលច្បាស់នៅចំណុចនេះហ្នឹងបើសិនជាបងប្អូនទាំងគ្នាមើលខាទេបងប្អូនទាំងគ្នាអត់ដឹងថាខ្ញុំចង់បញ្យលបងប្អូនទាំងគ្នាពីអ្វីទេចឹងបងប្អូនទាំងគ្នាត្រូវតែព្យាយាមមើលនៅក្នុងវីដេអូរបស់ខ្ញុំគឺបងប្អូនទាំងគ្នានឹងយល់ពីរបៀបនៃការរកលុយនៃការរក point នៃការបដូរ point នៃការបុកហ្គេមបើសិនជាបងប្អូនទាំងគ្នាយល់គឺបងប្អូនទាំងគ្នានឹងសប្បាយចិត្តហ្នឹងហើយសប្បាយចិត្តនៅវីដេអូរបស់ខ្ញុំដែលបានចែកចំណេះបងប្អូនទាំងគ្នាបាន 100% អញ្ចឹងណាដែលយើងអាចធ្វើបាន 100% អញ្ចឹងណាហើយជាមួយនឹង point របស់គេគឺយើងមានតែត្រឹមតែ 2,500 point ទេគឺយើងបានតែទឹកយើងបាន50ពេជ្រឬក៏50ដបងនឹងគឺខ្ញុំអត់ដឹងថា50ពេជ្រ50ដបងនឹងគឺវាបុកបានអីគេទេគឺខ្ញុំអត់ដឹងទេដោយសារតែខ្ញុំមិនមែនជាអ្នកលេងហ្គេម Free Fire គឺខ្ញុំលេងហ្គេម PUBG បងប្អូនទាំងគ្នាខ្ញុំអត់ដែរលេងហ្គេម Free Fire ទេបើសិនហ្គេម PUBG គឺខ្ញុំដឹងហើយសម្រាប់បងប្អូនទាំងគ្នាមានហ្នឹងឯង5000 point ហ្នឹងគឺបងប្អូនទាំងគ្នាទទួលបាន100ក៏ពេជ្រហ្នឹងចឹងក៏សូមទោសទៅដល់បងប្អូនទាំងគ្នាផងដែរគឺខ្ញុំអត់បានលេងជាមួយនឹងហ្គេម Free Fire ឬក៏ហ្នឹងហើយចឹងគឺខ្ញុំមិនរើអើមថាខ្ញុំលេងតែហ្គេម PUBG អត់លេងហ្គេម Free Fire ទេសំខាន់គឺខ្ញុំចេះលេងហ្គេមណាគឺខ្ញុំលេងមួយនឹងចឹងណាអូខេក៏សូមអធិស្ឋានទៅដល់សម្រាប់ពុកម៉ែបងប្អូនទាំងគ្នាផងដែរហ្នឹងហើយចឹងសង្ឃឹមថាបងប្អូនទាំងគ្នានឹងយល់ជាមួយនឹងការបញ្យលរបស់ខ្ញុំហ្នឹងហើយឬក៏នៃការខ្វះខាតរបស់ខ្ញុំវាតែងតែមានទេតែសំខាន់បងប្អូនទាំងគ្នាជួយ comment ប្រាប់អ្នកមួយទៅគឺខ្ញុំនឹងកែលម្អជូនបងប្អូនទាំងគ្នាតែម្ដងដើម្បីឲ្យវាកាន់តែល្អជាងនឹងអញ្ចឹងណាអូខេអញ្ចឹងបងប្អូនទាំងគ្នាយល់ហើយគឺវីដេអូមួយហ្នឹងគឺនៃការចែកចំណេះរបស់ខ្ញុំគឺមានតែប៉ុណ្្នឹងទេបងប្អូនទាំងគ្នាបើសិនជាបងប្អូនទាំងគ្នាចង់ដឹងគឺបងប្អូនទាំងគ្នាជួយដាក់លេខកូដរបស់ខ្ញុំនៅលើវីដេអូមួយម្នាក់ទៅដើម្បីខ្ញុំគ្រប់ជាមួយនឹងចំនួនរបស់គេគឺខ្ញុំសាកបុកហ្គេមជូនបងប្អូនទាំងគ្នាហ្នឹងហើយសាកជូនបុកហ្គេមជូនបងប្អូនទាំងគ្នាជាមួយនឹងហ្គេម Free Fire ព្រោះកន្លែងនេះគេដាក់តែហ្គេម Free Fire ទេអត់មានហ្គេមអីផ្សេងទេបើសិនជាមានហ្គេមផ្សេងគឺខ្ញុំនឹងបង្ហាញបងប្អូនទាំងគ្នាទៀតចឹងណាចឹងវីដេអូមួយនេះខ្ញុំសូមបញ្ចប់ត្រឹមហ្នឹងសម្រាប់នៅក្នុងវីដេអូមួយនេះមានចំណុចខ្វះខាតច្រឡោះកន្លែងណាក៏សូមអធិស្ឋានពីសំណាក់ពុកម៉ែបងប្អូនទាំងគ្នាដែលកំពុងទស្សនាផងដែរហ្នឹងហើយសម្រាប់បងប្អូនដែលថ្មីគ្រាន់តែជួយចុចនៅប៊ូតុង Subscribe នៅក្នុង Channel របស់ខ្ញុំអ្នកមួយទៅឬក៏ចុចចុចនៅ Channel ថ្មីបងប្អូនទាំងគ្នាអាចជួយចុចអ្នកមួយទៅដើម្បីខ្ញុំទទួលបាន 1,000 Subscribe និង 4,000 ម៉ោងនៅ Channel ថ្មីមួយទៀតហ្នឹងហើយក៏សូមអរគុណច្រើនចំពោះបងប្អូនទាំងគ្នាដែលតាមដាននៅក្នុង Channel របស់ខ្ញុំអូខេជួបគ្នានៅវីដេអូថ្មីទៀត